ក្រសួងព្រៃឈើនិងទូរគមនាគមន៍បានចាប់ផ្ដើមអនុវត្តគម្រោងសាឡាបងប្រព័ន្ធនៅណេតនៅតំបន់ជនបទ កម្រងនេះត្រូវបានធ្វើឡើងក្រោមជំនួយរបស់រាជរដ្ឋាភិបាលជប៉ុនក្រសួងព្រៃឈើនិងទូរគមនាគមន៍បានដាក់អនុវត្តគម្រោងសាឡាបងប្រព័ន្ធនៅណេតនៅក្នុងល្បឿនលឿន ឯកឧត្តមទេសរដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងព្រៃឈើនិងទូរគមនាគមន៍បានមានប្រសាសន៍ថានៅក្នុងគម្រោងនេះធ្វើឡើងរវាងក្រុមការងារបច្ចេកទេសវិទ្យាស្ថានជាតិរវាងប្រទេសទាំងពីរដែលបានសាកល្បងដំឡើងប្រព័ន្ធនៅណេតដែលជោគជ័យនៅក្នុងការតបស្បបណ្ដាញបញ្ជូនតនន័យល្បឿនលឿនពីភ្នំពេញទៅកាន់ខុមសំពងជ័យដែលអនុញ្ញាតឲ្យប្រជាជននៅទីនោះអាចប្រើប្រាស់អ៊ីនធឺណិតដោយទស្សនាវីដេអូផ្សេងៗដែលតាក
ដែលអាចកាត់បន្ថយគម្លាតការប្រើប្រាស់ឌីជីថលរវាងទីក្រុងនិងជនបទ Akadom saying sepip ni yu wicisatan presini nang turuk ke menikum nang pandemin ban becek taka cerere kom sempong cei. Strok skon kai kempong cam ban fur ka salabong kumrong. Cak dai sa tai damon ni min heta rajana sempon nang min sakarano pose teke lo dan inyet ai krom pecek ke teh ana wot ban dai cuk cei. Pon tai lok man ban becek ampi dam lai ana wot kumrong salabong prapon nuf neniti. Dai lok ban a ang tak kuci kumrong kram ka apa tampi prate cepon.